ថ្ងៃនេះខ្ញុំនឹងមកបង្ហាញបងប្អូនអរគ្នាពីរបៀបធ្វើទំយ៉ាងអង្គាគ្រឿងផ្សំមានដូចជាបិញប៉ោះសុតចំបើងខ្ទឹមបារាំងគល់ស្លឹកគ្រៃស្លឹកក្រូចសើចរំដេងខ្ទឹមសខ្ទឹមក្រហមម្ទេសក្រូចឆ្មាទឹកបិញប៉ោះជីរណាម្ទេសដៃនាងដែលយើងហាន់ជាចំណិតស្អាតស្អាតស្ករប៊ីចេងហើយនិងរ៉តឌីហើយគ្រឿងចុងក្រោយនេះយើងមានទំយ៉ាងប៉េ Tông dằm bè nhân số hai câu về xong ស្ករប៊ីចេងរំដេងដាក់ចូល